បងប្អូនទាំងអស់គ្នាខ្ញុំបាទសូនជិងហ៊ុនជាសមាជិកនៅក្នុងធីម Idol នេះបន្តវិញតើបងប្អូនណាខ្លះកំពុងជួបបញ្ហាក្នុងការធ្វើការបកស្រាយទៅលើប្រធានបទនៅពេលឡើងបទបង្ហាញជាពិសេសការភ័យនិងការភ្លេចតោះឥឡូវមកស្ដាប់ដំណោះស្រាយទាំងអស់គ្នាទី1បងសូមផ្ដោតទៅលើមុនពេលការឡើងធ្វើបទបង្ហាញជាការពិតណាស់មុនឡើងធ្វើបទបង្ហាញបងប្អូនត្រូវយល់ពីប្រធានបទជាមុនសិនត្រូវយល់ថាប្រធានបទមានគោលដៅអ្វីចង់បានអ្វីពីបងប្អូនហើយយើងក៏ត្រូវណូតទៅក្នុងចំណុចផ្សេងផ្សេងដែលជាចំណុចសំខាន់សំខាន់នៅក្នុងប្រធានបទទី2បងប្អូនត្រូវស្រាវជ្រាវរកឯកសារផ្សេងផ្សេងជាពិសេសឯកសារយោងដើម្បីធ្វើជាតក្លហិកោដ៏រឹងមាំដើម្បីការពារប្រធានបទរបស់បងប្អូនទី3ព្យាយាមហ្វឹកហាត់ដដែលៗរហូតជាពិសេសការហ្វឹកហាត់នៅមុខកញ្ចក់ឬក៏ជាការហ្វឹកហាត់ដោយការ record សម្លេងខ្លួនឯងដើម្បីផ្ទៀងមើលថាយើងបានខុសកន្លែងណាក៏ដូចជាយើងធ្វើបានល្អត្រង់ណាហើយយកចំណុចទាំងនោះមកកែប្រែដើម្បីឲ្យធ្វើការបង្ហាញរបស់យើងមានប្រសិទ្ធភាពទី2ចូលមកដល់កំឡុងពេលបកស្រាយវិញកំឡុងពេលបកស្រាយបងប្អូនទី1គឺត្រូវមានទំនុកចិត្តលើខ្លួនឯងជាមុនសិនត្រូវជឿជាក់ថាខ្លួនឯងអាចធ្វើបានកុំមានការភ័យបើសិនជាបងប្អូនមានការភ័យសូមបងប្អូនឈប់បន្តិចដកដង្ហើមវែងៗហើយបន្តការបកស្រាយទៀតទី2បងប្អូនត្រូវមានកាយវិការកំឡុងពេលបកស្រាយកាយវិការក៏វាជាចំណែកមួយធ្វើឲ្យការបកស្រាយរបស់យើងមានភាពរស់រវើកផងដែរវាតេកទាញចំណាប់អារម្មណ៍របស់គណៈកម្មការក៏ដូចជាទស្សនិកជនដែលកំពុងស្ដាប់ការបកស្រាយរបស់យើងទី3កុំព្យាយាមផ្ដោតលើទស្សនិកជនខ្លាំងពេកពេលខ្លះយើងអាចឃើញមានទស្សនិកជនច្រើនយើងចាប់ដើមភ័យហ៎អញ្ចឹងពេលយើងក៏ផ្ដោតលើគាត់ខ្លាំងពេកទី4ត្រូវខ្សែភ្នែកគឺយើងមិនត្រូវមើលទៅលើឬក៏យើងមើលខាងក្រោមរហូតទេគឺយើងត្រូវតែចេះមើលប្រើខ្សែភ្នែកបានត្រឹមត្រូវមួយវិញទៀតគឺបងប្អូនត្រូវចេះប្រើប្រាស់សម្លេងការប្រើប្រាស់សម្លេងការលើកដាក់សម្លេងវាពិតជាសំខាន់ខ្លាំងណាស់ពេលខ្លះដោយសារតែការប្រើប្រាស់សម្លេងរបស់បងប្អូនគឺធ្វើឲ្យប្រធានបទរបស់បងប្អូនមានការចាប់អារម្មណ៍យ៉ាងខ្លាំងពីគណៈកម្មការនិងទស្សនិកជននឹងជាចុងក្រោយបន្ទាប់ពីចប់ការបទបង្ហាញបងប្អូនត្រូវស្វែងរកមតិដើម្បីស្ថាបនាពីគណៈកម្មការក៏ដូចជាមិត្តភ័ក្តិរបស់បងប្អូននិងទស្សនិកជនពួកគាត់ក៏ជាកត្តាមួយដែលអាចជួយឲ្យបងប្អូនអាចរកចំណុចខ្វះខាតចំណុចខ្លាំងដើម្បីធ្វើឲ្យការបកស្រាយរបស់បងប្អូននៅលើក្រោយទទួលបានលទ្ធផលល្អនិងមានប្រសិទ្ធភាពខ្ពស់ដូច្នេះបងប្អូនទាំងអស់គ្នាបន្ទាប់ពីបានទស្សនាវីដេអូបងរួចហើយកុំភ្លេចយកចំណុចសំខាន់ទាំងលើនេះយកទៅអនុវត្តដើម្បីធ្វើឲ្យការបកស្រាយរបស់បងប្អូនមានប្រសិទ្ធភាពខ្ពស់ខ្ញុំបាទសូមអរគុណ